កព្រួយនិងប្រែទៅជាអំណរសប្បាយនៅពេលនោះអ្នករត់គ្នាលែងសួរអ្វីពីខ្ញុំទៀតហើយខ្ញុំសូមប្រាប់ឲ្យអ្នករត់គ្នាដឹងច្បាស់ថាអ្វីអ្វីដែលអ្នករត់គ្នាទូលសូមព្រះបិតាក្នុងនាមខ្ញុំព្រះអង្គមុខជាប្រទានឲ្យអ្នករត់គ្នាមិនខានមកទល់ពេលនេះអ្នករត់គ្នាពុំទាន់បានទូលសូមអ្វីក្នុងនាមខ្ញុំទេចូលទូលសូមទៅអ្នករត់គ្នានឹងបានទទួលហើយអ្នករត់គ្នានឹងមានអំណរពេញលក្ខណៈខ្ញុំបាននិយាយប្រាប់អ្នករត់គ្នាអំពីសេចក្តីទាំងនេះដោយប្រើប្រស្នាបន្តិចទៀតខ្ញុំនឹងនិយាយប្រាប់អ្នករត់គ្នាយ៉ាងច្បាស់ច្បាស់អំពីព្រះបិតាខ្ញុំមិនប្រើប្រស្នាទៀតទេនៅគ្រានោះកាលណាអ្នករត់គ្នាទូលសូមអ្វីអ្វីពីព្រះបិតាក្នុងនាមខ្ញុំខ្ញុំមិនប្រាប់អ្នករត់គ្នាថាខ្ញុំនឹងអង្វរព្រះអង្គឲ្យអ្នករត់គ្នាឡើយត្បិតព្រះបិតាមានព្រះハរតីស្រឡាញ់អ្នករត់គ្នាព្រោះអ្នករត់គ្នាបានស្រឡាញ់ខ្ញុំហើយជឿថាខ្ញុំចេញពីព្រះជាម្ចាស់មកខ្ញុំបានចេញពីព្រះបិតាមកក្នុងលោកនេះហើយឥឡូវខ្ញុំចេញពីលោកនេះទៅឯព្រះបិតាវិញ